អ្នករស់នៅទីក្រុងហាណូយបាននាំគ្នាចូលទៅក្នុងផ្សារទំនើបនិងហាងលក់ទំនិញដែលមានម៉ាស៊ីនត្រជាក់ដើម្បីគេចពីកម្ដៅថ្ងៃដោយសារតែមានកង្វះខាតធម្មពលអគ្គិសនី។យោងតាមអ្នកនាំពាក្យផ្សារទំនើបមួយបានឲ្យដឹងថាប្រជាជនកាន់តែច្រើនបានសម្រុកចូលផ្សារទំនើបបន្ទាប់ពីមានការដាច់ភ្លើងនៅក្នុងសង្កាត់នានានៃខណ្ឌឡុងបៀនហើយផ្សារទំនើបក៏បានរៀបចំបន្ទប់ដាច់ដោយឡែកសម្រាប់ពួកគេសម្រាកនិងទទួលទានអាហារផងដែរ។តំបន់ភាគខាងជើងប្រទេសវៀតណាមបានជួបប្រទះនឹងកម្ដៅខ្លាំងកាលពីសប្តាហ៍មុនដោយសារតែប្រព័ន្ធសម្ពាធត្រូពិកនិងខ្យល់ហ្វឺនសីតុណ្ហភាពបានកើនឡើងដល់ចំណុចកំពូលកាលពីថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍ស្ថានីយ៍អាកាសធាតុមើងឡាក្នុងខេត្តសឺនឡាភាគខាងជើងបានរាយការណ៍ថាសីតុណ្ហភាពអតិបរមា 43.4 អង្សាសេនៅថ្ងៃពុធគឺជាសីតុណ្ហភាពខែឧសភាខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្រព្រោះតែកម្ដៅដ៏ក្ដៅបែបនេះហើយទើបធ្វើឲ្យតម្រូវការធម្មពលហក់ឡើងខ្ពស់ហើយអាជ្ញាធរកំពុងរិះរកវិធីដើម្បីធានាសុវត្ថិភាពបណ្ដាញអគ្គិសនីយោងតាមសារជីវកម្មធម្មពលទីក្រុងហាណូយការប្រើប្រាស់ក្នុងខែឧសភាមាន 75.4 លានគីឡូវ៉ាត់ម៉ោងពោលគឺច្រើនជាងខែមេសារហូតដល់ទៅ 22.5% ឯណោះបន្ទាប់ពីមានសេចក្តីប្រកាសអំពីការកាត់ផ្តាច់អគ្គិសនីនៅក្នុងសង្កាត់ឡុងបៀនចន្លោះម៉ោង8ព្រឹកដល់ពាក់កណ្តាលអាធ្រាត្រថ្ងៃសៅរ៍ប្រជាពលរដ្ឋនៅទីនោះនិយាយថាពួកគេគ្មានជម្រើសអ្វីក្រៅពីទៅផ្សារទំនើបនោះទេ។គូបញ្ជាក់ជាថ្មីរដ្ឋធានីហាណូយរបស់ប្រទេសវៀតណាមក៏បានបិទភ្លើងបំភ្លឺតាមដងផ្លូវមួយចំនួនផងដែរដើម្បីសន្សំសំចៃអគ្គិសនីខណៈតម្រូវការម៉ាស៊ីនត្រជាក់ហក់ឡើងខ្ពស់។ឧសៀនក្នុងទីក្រុងដែលមានប្រជាពលរដ្ឋ8លាននាក់មួយនេះបច្ចុប្បន្នបានប្រែងងឹតទាំងស្រុងបន្ទាប់ពីម៉ោង11យប់ខណៈភ្លើងតាមដងផ្លូវ2ភាគ3ត្រូវបិទនៅម៉ោងដូចគ្នានេះហើយភ្លើងនៅតាមទីសាធារណៈត្រូវបើកយឺតជាងធម្មតាកន្លះម៉ោងនិងបិទវិញឆាប់ជាងធម្មតាកន្លះម៉ោងផងដែរ។